ស្រីអូនអើយចូលមកវាំងនងសំឡឹងរៀមរាបងមិនទាន់ស្លាប់ដូចពីងាយគេថាគេខ្លែងឲ្យវាចាគេខ្លែងវាចាដើម្បីអូនស្រីហើយបងខំអូនស្រីប្រហៀមថ្ងៃរះអើយចេញមកទៅផ្ទះជាមួយជ័យបងរៀមកងរត់ស្រីអីលើមកតែម្ដងអើយចេញមកងាយមុនល្អចេញមកមុនល្អបងចាំទទួលស្រីហើយអើយចាំទទួលស្រីអើយកាយព្រឹកអូនណាកាយព្រឹកងាយអរិយហើយអកែវត្រានត្រើយកុំយំម៉ាយខ្លួនល្អធ្វើមិនដាច់កម្មអូនអោហើយនឹងរូបបងអើយស្លាប់ពេលនេះម្ដងស្លាប់ពេលនេះម្ដងជាជាងរស់នៅហើយអើយជាជាងរស់នៅអាសួងវាក្បត់វាហ៊ានណាស់បងរត់អូនពីអើយបងទៅពេលនេះចៃសួរអបដោយកទៀលបើចេញមកអើយអីលើចេញមកអីលើយើងទៅទាំងអស់គ្នាហើយអើយយើងទៅទាំងអស់គ្នា